谁给我把关这天命？谁一再犯错没旁证？残忍到没一丝表情，用翻版真诚掩眼睛。若最后成败掌握在一瞬间，尽快地行动找真相，没时间。是这份默契，热血共承担走过关。若破绽呈现消失在一秒间，极细极微妙都不信看流眼。渡过着难关，造就美丽人生，成为绝版。ចាំខ្ញុំទេចុកកេងតៃកុំភ្លេចខលមកបងទោះក្រងទៅផ្ទះក៏ដោយពេលអូនធ្វើឲ្យអូនមកផ្ទះធ្វើអីបងញ៉ាំបងនឹងរៀបចំអាហារពេលព្រឹកឲ្យអូនក៏បានធ្វើប្រតិបត្តិការក្រោមឈ្មោះថារន្ទះពិឃាតកូកាអ៊ីនប្រមាណ24គីឡូត្រូវចាប់បានតែដែលការជួញដូរត្រូវកាត់ផ្តាច់នៅខុនតុងតម្លៃទីផ្សារប្រហែល30លានដុល្លារមានការបាញ់បោះកាត់ឡើងក្នុងហេតុការណ៍តែគ្មានរបាយការណ៍របួសទេនៅម៉ោង 6:10 នាទីព្រឹកមានឡានឯកជននិងឡានដឹកទំនិញបានបើកលើផ្លូវឈឹងស៊ីងឆ្ពោះទៅទិសស្ពានទីងកៅតែដែលឡាននោះទៅដល់កាន់ចុកកុកវាបាត់បង់ម្ចាស់ការហើយបុកនឹងខឿនបន្ទាប់មកឡានដឹកទំនិញមកដល់ក៏បាត់ម្ចាស់ការដែរហើយក៏បុកឡាននោះទៅឡានដឹកទំនិញក៏ក្រឡាប់ហើយអ្នកបើកបរជាប់នៅក្នុងនោះករណីសង្ស័យពលអាហារបានកើតឡើងនៅសាលាបឋមសិក្សាសិនក៏មិនទាន់ហើយទេអូនញ៉ាំជាមួយបងមិនបានទេនឿយហត់ហើយតែអូនត្រូវញ៉ាំទោះជាហត់យ៉ាងណាបន្ទាប់មកសូមជូនព័ត៌មានសេដ្ឋកិច្ចក៏ចាប់ហាងបាយមួយដែលប្រើខ្ចង់សមុទ្រខ្លាំងខ្លាយក្នុងបាយឆាសាច់មន់ដែលខុសនឹងច្បាប់នៃការជួញដូរម្ចាស់ហាងកាហ្វេមានការខឹងសម្បាសុទ្ធតែជារឿងអត់ប្រយោជន៍បាយឆាខ្ចង់សមុទ្រសាច់មន់មួយចាន40ដុល្លារប្រកាសជាអត់មានខ្ចង់សមុទ្រពិតហើយអញ្ចឹងខ្ញុំត្រូវដាក់ស្រាខតែលនៅក្នុងនំប៉័ងខតែលដែរទេអ្ហាបើសិនជាខ្ញុំធ្វើអញ្ចឹងពិតមែនតើខ្ញុំនេះរកស៊ីបានចំណេញស្អីទៅមែនហើយឬមួយក៏ជោគមនុស្សដាក់លឿនំប៉័ងនៅពេលដែលខ្ញុំលក់គួយតំណីពេកហើយតែចាប់ណែនាំចូលទៀតត្រូវថាកាលនេះខ្ញុំគ្រប់គ្រងលោកគ្រប់គ្រងខ្ញុំបានប្រយោជន៍អីលើកក្រោយពួកគេនឹងថាបាយឆាហ្វូជៀនមិនមែនមកពីហ្វូជៀននិងបាយឆាយ៉ាងជើមិនមែនមកពីយ៉ាងជើពួកគេគង់តែផាក់យើងដដែលនឹងផ្លាស់ប្ដូរមុខម្ហូបនំទៅខាត់ពេលទេបាទថាកែលើមិនចាំបាច់បារម្ភទេចាំខ្ញុំប្រៀបធៀបក្តាមនៅបឹងយ៉ាងឆឹងនិងស្ទ្រូប៊េរីពីអាមេរិកចុះពួកយើងជាអតិថិជនតែរំពឹងទុកថាពួកវានាំពីតំបន់ទាំងនោះប៉ុន្តែបាយឆាយ៉ាងជ័យសម្ដៅដល់វិធីធ្វើទេគឺនំប៉័ងម្នាស់ជារូបរាងរបស់វាឲ្យមានម្នាស់ពិតយ៉ាងម៉េចបានទៅដូច្នេះរបស់ទាំងនេះមិនមានបញ្ហានោះទេអូអញ្ចឹងខ្ញុំមិនចាំបាច់ប្ដូរមុខប្រហូបទេណោះអត់ទេលោកត្រូវប្ដូរទៅជាបាយជាមួយពោតនិងត្រីសមុទ្រគេប្រកាសរួចហើយអ្នកខ្លះយកត្រីដាញ់មកបន្លំត្រូវខាងកុយចាប់ក្រៃវាជារបស់មានស្រាប់ហើយគ្រប់គ្នាដឹងហើយថាវាមិនមែនត្រីសមុទ្រទេលោកទិញវាថ្លៃប្រមាណណាខ្ញុំសូមមិនយល់ស្របភោជនីយដ្ឋានល្អៗខ្លះក៏ប្រាវាដែរ
តែគេលក់ជាង100ដុល្លារក្នុងមួយចានយើងជាអតិថិជនរំពឹងថានឹងមានត្រីសមុទ្រនៅខាងក្នុងដូច្នេះបើមានគេយកត្រីថោកមកបន្លំគេនឹងត្រូវអង្គភាពកុយហុងកុងដាក់ពិន័យពីបទល្មើសច្បាប់នៃការជួញដូរដូច្នេះត្រូវមានភាពស្មោះត្រង់ដាក់ច្បាស់នៅលើម៉ឺនុយបានខ្ញុំនឹងបដូរវាថ្មីសួស្តីចាំតិចអូនឃើញទីមានអីបងទេរបស់លេងថ្មីទៀតហើយរបស់លេងអីសម្រាប់កូនប្រុសយើងទីរបស់នេះអស្ចារ្យណាស់ណាយើងអាចតែតងជាមួយនឹងខាសុនពីចម្ងាយបានក្រៅពីនេះវាអាចបញ្ចេញក្លិនក្រអូបឲ្យសัตว์ចូលចិត្តដើម្បីឲ្យពូវាស្ងប់ចិត្តហើយធ្វើឲ្យពូវាដេកបានស្រួលមានអារម្មណ៍ល្អអស្ចារ្យទីមិនរបស់លេងទេតែបងខត់អូនបានទេបើបែបនេះហើយអេបងចាំទេថាអូនណាត់គ្រូពេទ្យគូពីនិតខាសិនចាំបានប៉ុន្តែបងចង់ឲ្យអូនមកផ្ទះមកសម្រាកចាំបងទៅអត់ទេអូនចង់ដឹងថាពេទ្យនិយាយអីខ្លះពីខាសិនអូននឹងបញ្ញាបញ្ចប់អូខេចាំនិយាយជាមួយទៀតបាយបាយម្ដងអ្នកមិញដាក់ថាលោកច័ន្ទនៅផ្ទះនៅឡើយមិនព្រមចេញសោះអញជាដែរគេប្រកាសជាចេញមកក្រៅយើងទៅជួបអ្នកមីងពេលរួចទៅញញឹមអីចង់និយាយអីហ៎ខ្ញុំចង់ថាម្ដាំបញ្យលតកែនោះបានច្បាស់ល្អណាអញក៏អាចធ្វើបានមិនបានទេមុននេះខ្ញុំគិតថាខ្លួនឯងអត់ប្រយោជន៍ហាអាក្រក់ពួកគេនិយាយខ្លាំងណាពេលនោះខ្ញុំគិតថាពួកយើងចប់មិនខាននោះទេតើធ្វើយ៉ាងម៉េចបើសិនជាពួកគេដឹងថាយើងជាកុយនោះដូច្នេះខ្ញុំប្រាប់ខ្លួនឯងឲ្យខំញ៉ាំធ្វើជាមិនដឹងមិនឮទៅតាមពិតអញក៏គិតបែបនេះវិញវាជាឱកាសដ៏ល្អមុននេះដើម្បីបញ្ជល់មនុស្សកាន់តែច្រើនថាអ្វីត្រឹមត្រូវហើយអ្វីខុសច្បាប់ម្យ៉ាងយើងមានហេតុផលសមស្របហេតុអីត្រូវបារម្ភខ្លាំងពេកម្ដាំនិយាយត្រូវខ្ញុំបានមេរៀនមួយទៀតហើយស្ថានភាពផ្សេងគ្នាសម្រាប់រឿងផ្សេងគ្នារបស់ដែលយើងជួបតែងតែផ្លាស់ប្ដូរជានិច្ចមកខ្ញុំជាទីហោចោះខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែរៀនពីការងារដូចគ្នាយល់ហើយទទួលបានអរគុណម្ដាំអេអញបើកលឿនជាងនេះបន្តិចបានទេបានអាឡូទៅបានចេញតែអូខេមនុស្សស្មានថាលោកច័ន្ទពួនបានយូរចឹងសោះខ្ញុំមិនគិតថាគេនៅពួនបានយូរទេលោកត្រាកូនស្រីគេមិនទៅសាលាហ៎ប្រពន្ធគេមិនទាន់មកផ្ទះតាំងពីថ្ងៃសុក្រថ្ងៃនេះថ្ងៃច័ន្ទកូនត្រូវទៅសាលាប្រពន្ធគេមិននៅគេពិតជាជូនកូនទៅសាលារៀនត្រែងឡានដែលទៅទៅចេញនោះជាឡានរបស់សាលាកូនគេទេលោកច័ន្ទខ្ញុំគឺជាមន្ត្រីកយគួរនិយាយទៀតហើយកុំមករវល់នឹងខ្ញុំចាញ់ទៅខ្ញុំគ្មានពាក្យនិយាយទេអត់ទេលោកច័ន្ទតើកុំមករវល់ជាមួយខ្ញុំអីបានទេខ្ញុំចង់ថាថ្មនេះពិបាករកតាស៊ីណាស់ឲ្យពួកយើងជូនទៅអត់ទេចាញ់ទៅបានទេលោកប៉ាយើងទៅយេទេខ្ញុំមិនចង់ទេមែនហើយបើនៅគិតទៀតពិតជាយឺតជាមិនខានមែនទេនៅខាងនោះឡានពួកយើងចតនៅខាងនោះតកូនទៅសាលារបស់កូនម៉េចក៏កូនឈប់អញ្ចឹងបើមិនដើរទៅទីប្រកាសជាយឺតហើយលើកក្រោយកូនជីឡានក្រុងទៅផ្ទះចាំប៉ាជួយកូនទៅមកចណ្ដាយជូនណាចាំម៉ាក់វិញប៉ាថាគាត់នឹងម
មែនហើយប៉ាមិនខកទេប៉ាសន្យាប៉ាលាបក្រែមដល់ម៉ាក់ទិញឲ្យហើយណាអូអូអ្នកគ្រូមកដល់ហើយសួស្តីអ្នកគ្រូតើសួស្តីអ្នកគ្រូសួស្តីតាចូលក្នុងជាមួយគ្នាបាយបាយបាយលោកចាន់ពួកជាមិនចង់រំខានលោកទេប៉ុន្តែលោកសន្យាជាមួយកូនហើយថាមិនកុហកគេទេលោកនឹងរក្សាសន្យាឲ្យមកបំភ្លឺនៅតុលាការមែនទេខ្ញុំប្រាប់នឹងច្រើនដងហើយខ្ញុំមិនពាក់ព័ន្ធនឹងរឿងក្តីទៀតទេកុំមករំខានខ្ញុំទៀតលោកចាន់ពួកយើងមានផុសតាំងហើយយើងមានភារកិច្ចខ្ពស់ក្នុងការយកឈ្នះម្ចាស់នោះបានក្រៅពីនេះលោកបានរីកគុណហាងនោះលោកក៏ជាជនរងគ្រោះដែរមែនហើយសូមជួយពួកយើងផងអ្នកទាំងពីរកំពុងតែធ្វើឲ្យខ្ញុំមានបញ្ហាហើយហាងនោះគឺលួចរបស់ខ្លាំងខ្លាយមែនខ្ញុំមានអារម្មណ៍ថាខឹងបើខ្ញុំរីកាឲ្យគាត់ទេប្រពន្ធខ្ញុំពិតជាមិនដឹងថាខ្ញុំទិញកាយស្រីផ្សេងឡើយមែនខ្ញុំធ្វើខុសតែមិនធន់ធ្ងរទេបើមិនអាសាពួកលោកឥឡូវប្រពន្ធខ្ញុំចាក់ចេញពីខ្ញុំហើយនឹងកូនហើយខ្ញុំសំបោចុះណាកុំមករំខានខ្ញុំទៀតអីធ្វើយ៉ាងម៉េចទៅម្ដំពួកយើងជិតអស់ពេលហើយតែជាប្រពន្ធគេតែនៅណាអ្នកសំទោសខ្ញុំលើកទូរស័ព្ទសិនមានបញ្ហាអីថាម៉េចមានគេវាយក្បាលអូនហើយជក់កបបលួយអូនទៀតខៃត្រង់ឯងបងនឹងជិះយកអូនពីចេញធ្វើការអូខេលោកច័ន្ទតាមផ្លូវនេះម្ដាំកំតនសួរខ្ញុំខ្ញុំចង់ដឹងថាចាំវាយក្បាលនៅម៉ោងបាយថ្ងៃ21ខែ3នោះនៅឯណាហើយលោកច័ន្ទគួរទៅដល់ហើយចាំខ្ញុំរកឲ្យម្ដាំរឿងចោវាយក្បាលនៅថ្ងៃទី21មីនាកើតឡើងនៅច្រកចូលអាគារពាណិជ្ជកម្មខាងមុខបោះមានរឿងអីទៅអធិស្ឋានអធិស្ឋានម្ដាំចូលខ្ញុំវិញអធិស្ឋានផងលោកវិញអូយអើសុំទោសសុំទោសចេញពីខ្ញុំកុំចាប់ខ្ញុំទៀតអូនសំឡាញ់កុំខឹងបងលើកលែងទៅឲ្យបងទៅកូនយើងទ្រាំរស់ដាច់គ្មានអូនបានទេណាបងនៅចាំតែមានកូនដែរបងមានប្រពន្ធនិងកូនតែបងនៅលែងសាយទៀតទេខ្ញុំចង់លែងលះបងទៅរកស្រីនោះទៅបងលែងទៅជប់ស្រីនោះហើយហើយថែមទៅដូរលេខទូរស័ព្ទទៀតកុំលែងអីបានទេមែនហើយអូនវិបងមកវារហូតដល់អូនជប់ខឹងទៅវិមកបងវាយខ្លួនឯងក៏បានដែរខ្ញុំមានប្រពន្ធហើយមិនឲ្យតម្លៃនាងខ្ញុំជាមនុស្សអាក្រក់ខ្ញុំជាមនុស្សអាក្រក់ខ្ញុំមិនខ្វល់ថាបងចង់ស្លាប់ឬក៏អត់ទេលើកលែងឲ្យបងទៅបានទេហើយមនុស្សប្រាប់បែបនេះគ្មានតម្លៃទេមែនទេនាងអញ្ចឹងម៉េចបិទមាត់ទេកុំមកគម្រាមជើងពីជើងកំពុងលងប្រពន្ធទឹកកំឡុងទេប្រពន្ធលោកចង់លែងលះជាមួយលោកហើយលោកមិនលឺទេអេនាងជាអ្នកណាហេតុអីក៏ចេះដឹងរឿងគេអញ្ចឹងទេទាំងនាងនិងខ្ញុំជាមនុស្សស្រីខ្ញុំជួយគ្រប់គ្រងនាងហើយមនុស្សប្រាប់បែបនេះសុំតែបានហេតុអីក៏វាយប្តីខ្ញុំនាងមិនហៅគេថាប្តីទៀតគេដាក់គិតនាងទេពេលគេលែងសាជាមួយនឹងមនុស្សស្រីផ្សេងនោះគេដាក់គិតពីកូនស្រីរបស់គេទេអូនសំឡាញ់បងសុំស្បុតថាបងមិនបត់អូនទៀតទេអូនត្រូវតែធ្វើការអូនត្រូវមើលគ្រួសារអូនធ្វើគ្រប់យ៉ាងគឺដើម្បីបងអូនសំខាន់ណាស់ពេលនេះទៅបងមកចាំម៉ែដឹងហើយពេលនេះបងដឹងបងចាំទាំងអស់ណាមើលចុះឆ្នាំលៀបនេះគឺថ្លៃណាស់អូនទិញពីអ៊ីនធឺណិតមកអូននឹងតែបងកាត់កន្ទួលអូនរកពេតឲ្យបងអូននោកព័ត៌មានជាច្រើនទៀតអូនចំណាយលុយច្រើនណាស់ដើម្បីបងអូនសំឡាញ់បងពិតជាដឹងគុណអូនណាស់លើកលែងទៅឲ្យបងទៅបានទីអត់ទេទេកុំស្ដាប់គេខ្ញុំថាគេកុហកទៀតហើយកុំជឿគេយ៉ាងម៉េចនាងដឹងអីប្តីខ្ញុំល្អនឹងខ្ញុំណាស់កាលពីមុនមានពួកចៅវាយក្បាលគាត់ពេលដែលគាត់មកយកខ្ញុំចេញពីធ្វើការរាល់ថ្ងៃនាងជាអ្នកណាមានអីពាក់ព័ន្ធនឹងរឿងប្តីប្រពន្ធខ្ញុំខ្ញុំមិនយល់ទេនាងហៅមនុស្សប្រាប់បែបនេះថាជាប្តីនាងឯងនាងចង់បានន័យថាម៉េចគេជាប្តីខ្ញុំគេខុសតែម្ដងទេគេដឹងថាគេខុសហើយលើកលែងឲ្យគេម្ដងទៅបានដែរទេ
អើអាយអាយអាយទៅឲ្យកាប់បងម្ដងទៅបានទេហ៎គេមើលច្រើនណាស់យើងទៅនិយាយនៅផ្ទះវិញអញ្ចឹងអូនព្រមឲ្យណាអូខេណាម៉ាដាមខ្ញុំឆ្លាតទេមុននេះខ្ញុំដឹងថាម៉ាដាមលេងចិត្តសាស្ត្រដើម្បីជួយលោកច័ន្ទលួងលោមប្រពន្ធគាត់តែមកហើយប៉ុន្តែលោកច័ន្ទព្រមមកភ្លឺឲ្យពួកយើងទេដែលពួកយើងព្រមជួយគេបែបនេះមិនច្បាស់ទេប៉ុន្តែជារឿងល្អក្នុងការជួយមនុស្សម្នាក់លួងប្រពន្ធគេវិញមែនហើយបើសិនមិនក្រៅពីខ្ញុំលួងប្រពន្ធខ្ញុំហើយខ្ញុំគិតហើយថាខ្ញុំជួយពីអ្វីដែលនាងស្រីដាក់ខ្ញុំនាងចង់ជួយខ្ញុំទេបន្តមកប្រពន្ធខ្ញុំក៏ស្រែកឲ្យនាងវិញរឿងចេះដឹងរឿងរបស់គេឥឡូវនេះនាងយល់ច្បាស់ហើយគេមិនខឹងខ្ញុំទៀតនោះទេហើយគេជឿថាខ្ញុំនឹងកែខ្លួនខ្ញុំពិតជាអរគុណនាងណាស់អរគុណហើយណាបាទលោកពិតជាកែខ្លួនមែនគេប្រកាសជាដឹងច្បាស់ណាស់តែយ៉ាងណាអរគុណនាងណាស់មិនចឹងខ្ញុំមិនដឹងថាត្រូវលួតជង្គង់យូរប៉ុណ្ណាទៀតទេដើម្បីបងប្រពន្ធខ្ញុំតាមពិតខ្ញុំឃើញថ្នាំលាបថ្មីនៅក្នុងកបរបស់នាងខ្ញុំដឹងថាគេមិនទាន់បោះបង់លោកនោះទេគេនៅខ្វល់ពីលោកដូច្នេះទើបខ្ញុំប្រើវិធីនេះទោះមិនប្រកាសក៏ដោយល្អណាស់ដែលខ្ញុំអាចជួយលោកបាននាងបានជួយខ្ញុំខ្ញុំគួរតែសងនាងវិញដូច្នេះហើយខ្ញុំព្រមបំភ្លឺក្នុងនាមជាសាស្ត្រីល្អណាស់ពេលមានការបំភ្លឺនៅក្នុងតុលាការយើងមានភារកិច្ចខ្ពស់បញ្ជាក់ថាហាងនេះទទួលលុយមិនត្រឹមត្រូវដែលខុសពីច្បាប់នៃការជួញដូរមិនអីទេមកដល់ឈប់ណាខ្ញុំនឹងតែឯងចង់និយាយពីអីខ្ញុំមិនចង់បញ្ជូលម្ដាំទេប៉ុន្តែខ្ញុំសរសើរម្ដាំពិតមែនខ្ញុំគិតថាពួកយើងចាញ់ក្តីរបស់លោកច័ន្ទប្រកបណាប៉ុន្តែយើងបែរជាធ្វើបានមុនពេលកំណត់ទៅវិញបោះគ្រប់យ៉ាងត្រូវតែអរគុណម្ដាំហើយតាមពិតគ្រប់គ្នាធ្វើការច្រើនណាស់មួយរយៈនេះការលះបង់យើងមិនអាសាបង់ទេគ្រប់គ្នាសុទ្ធតែមានចំណាយជំហានចុងក្រោយសំខាន់ជាងគេអញ្ចឹងសូមសួរមួយឯងនៅចាំទេថាមានរឿងក្តីប្រមាណឯងត្រូវដោះស្រាយនៅក្នុងមួយឆ្នាំប្រហែលជា200រឿងក្តីក្នុងមួយក្រុមដូច្នេះសរុបទាំងអស់1400ទៅ1500ក្តីដូច្នេះយើងត្រូវធ្វើការលើ1500ក្តីរាល់ឆ្នាំប៉ុន្តែចំនួនដែលជោគជ័យមានតិចជាង100ព្រោះមនុស្សគិតថាពិបាកក្នុងការមកបំភ្លឺក្តីនៅក្នុងតុលាការហើយនេះត្រូវត្រាសាបងប៉ុន្តែមិនរួមការងារច្រើននៅតែចាំនេះហើយទើបអ្នកលោកកំហុចនោះត្រូវដាក់ទោសបានភាពជំនះសំខាន់ណាស់ពីថ្ងៃនេះតទៅខ្ញុំនឹងសរសេរពាក្យថាជំនះនៅលើតុហើយមើលរាល់ថ្ងៃម្ដាមគាន់មានស្ទាបរីសម្រាប់ម្ដាមយកមកពី Fukuoka ចេះល្អមែនញ៉ាំចុះយកទៅលើកមុនអ្នកស្រីយកក្រឹកខ្វិចជប៉ុនផ្អែមមែនទែននេះខ្ញុំសាងអ្នកនាងវិញសាក់វាទៅខ្ញុំលាងវាស្អាតហើយដៃខ្ញុំក៏ស្អាតដែរបានផ្អែមមែនទែនខ្ញុំតែសិនហើយអរគុណណាទាំងនាងនិងខ្ញុំសុទ្ធតែជាមនុស្សស្រីខ្ញុំនឹងគាំទ្រនាងក្នុងគ្នាសាច់រឿងអីហ្នឹងឯងគឺមើលវីដេអូម្ដាមគួរឲ្យខ្លាចណាស់ម្ដាមអ្វីដែលអ្នកស្រីនិយាយត្រូវណាស់មើលចុះមានអ្នកសរសើរច្រើនណាស់គេថាមនុស្សស្រីងាយចិត្តទន់គ្រប់គ្នាឆាប់សាច់តែអ្នកស្រីចូលទួលមែនតែនពេលស្រែកដាក់លោកច័ន្ទពិតជាចេញពីចិត្តមែនហាអ្នកស្រីខឹងមនុស្សប្រុសដែលក្បត់ដៃគូរបស់ខ្លួននិយាយដាក់ខ្ញុំដូច្នេះម្ដាមចុះបើខ្ញុំថាចុះបើចុះបើលោកហ្វឹងក្បត់អ្នកស្រីវិញអ្នកស្រីធ្វើយ៉ាងម៉េចចិត្តទន់ដោយអ្នកស្រីច័ន្ទប្រកាសជាអត់ហើយព្រោះគេមិនស្មោះត្រង់ហាប៉ាត់ជាចិត្តដាច់មែនអញ្ចឹងមិនមែនសំដែងទេនេះជាចាប់ហើយនៅរបាយការណ៍នៅបានហើយណែបានហើយបានហើយមិនទីពិសោធន៍ទៅតែផ្ញើមកខ្ញុំដាក់នៅលើតង់លោកហ្វឹងរបាយការណ៍រឿងក្តីទូរស័ព្ទលីជូចប់មុនហើយប៉ុន្តែជឿល្មើបាននិយាយថាគេមិនដឹងអីទេ
ក្រុមកិច្ចហិរញ្ញវត្ថុបានពិនិត្យប្រវត្តិរបស់ឈីវូលូហើយរកឃើញថាលុយរបស់គេភាគច្រើនបានមកពីយិនជីកយិនជីកអីក្រែងគេផលិតកាតាបចិញ្ចុះមែនទេឥឡូវគេលក់ទូរស័ព្ទដែរយិនជីកធ្វើសកម្មភាពទៅច្រើនច្រើនមួយរយៈនេះមើលទៅគេចង់ពង្រីកហើយខែនេះមានការឆែកឆេរធំធំពីរដងហើយខ្ញុំគិតថាប្រកបជារឿងផ្សេងទៀតដូច្នេះខ្ញុំប្រាប់ឲ្យគេតាមដានពួកគេពួកគេសម្លាំងអាក្រក់ហើយដែលយើងតាមដានលើកមុនយើងនិយាយពីថ្នាក់រៀនត្រៀមដាក់ពាក្យចូលកយពេលនេះមានផុសតាំងហើយអេយកទៅដើម្បីឲ្យគេឆាប់ចេញពីធ្វើការមិញល្អពិតមែនហើយហើយអេមើលចុះថ្នាក់ត្រៀមប្រឡងចូលកយបង្រៀនដោយអតីតមន្ត្រីកយហេតុអីមិនស័កទៅមិនគួរជឿទេប្រកាសជាបោកប្រាស់ហើយមានតែមនុស្សល្ងងទេទៀតជឿគ្មានផ្លូវទេកុំឆាប់ជឿអ្នកផ្សេងពេកបានទេអីជ្រះមកសាច់ខ្ញុំហើយគេមើលមកជឹងមើលវិញទៅឈប់មើលទៅពិបាកមើលណាស់គេញ៉ាយស្រីចាស់ណាមែនហើយថាមិនចង់លៀងភ្នែកទេអធិស្ឋានអេខ្ញុំភ្លេចទិញរបស់ខ្លះបងតមុនទៅចាំផងលោកចោះឈ្មោះរៀនត្រៀមប្រឡងចូលកយសូមយកសិភៅរួចលោកអាចចោះឈ្មោះនៅទីនោះបានអ្នកណាជាអ្នកទទួលបន្ទុកជាខ្ញុំមានបញ្ហាអីកុំកុំកុំតើលោក Wi-Fi fan នៅទីនេះមែនទេគឺខ្ញុំកន្លែងលោកបើកបង្រៀនត្រៀមចូលកយលោកអះអាងថាគ្រូបង្រៀនពួកលោកជាមន្ត្រីកយតែការស៊ើបអង្កេតបង្ហាញថាលោក Wi-Fi fan មិនដែលមានទូនាទីណាមួយក្នុងកយទេអ្នកទាំងពីរមានបំណងប្រាស្រ័យឈ្មោះខ្លាំងៗដើម្បីផ្សព្វផ្សាយវាខុសពីច្បាប់នៃការជួញដូរពួកលោកត្រូវចាប់ខ្លួនដើម្បីសួរចម្លើយលោកអាចរក្សាសិទ្ធិនៅស្ងៀមប៉ុន្តែអ្វីដែលលោកនិយាយនឹងត្រូវកត់ត្រាហើយប្រាជ្ញាផុសតាំងក្នុងតុលាការបានសឹមជើញយកពួកគេទៅជាសម្បត្តិពួកយើងត្រូវចូលក្នុងស៊ើបអង្កេតមាននរណាបង្ហាញផ្លូវបានទីតាមនេះអរគុណសូមបង្ហាញអត្តសញ្ញាណប័ណ្ណអ្នកដែលចោះឈ្មោះរៀនត្រៀមប្រឡងកូនពួកយើងត្រូវការជំនួយពួកលោកពេលក្រោយក្នុងការងារយើងនៅមយោបតិមានផ្ទាល់ខ្លួនអរគុណលោកមកចោះឈ្មោះរៀនមែនទេគឺអត់ទេតែចុះគេខ្លាចខ្មាស់គេទើបគេបដិសេធខ្ញុំទៅហើយណាអត់ទេគេនិយាយមួយនេះថាបោកប្រាស់ទេមានន័យថាម៉េចឯងចង់ថាគេល្ងង់ហ៎អធិស្ឋានផងពួកលោកជួបព័ត៌មានពីពួកជើងធ្វើអីទៅដើម្បីស៊ើបអង្កេតបន្តទៀតកុំបារម្ភអីវាមិនប៉ះពាល់ដល់ការដាក់ពាក្យរបស់លោកទេលោកខ្ញុំបងលុយរៀនពេញហើយតាមមានវិធីណាជួយវិញបានទេមែនហើយពេលកាត់ទោសជនល្មើសរួចរាល់ឱកាសក្នុងការទៀមទាក៏មានខ្ពស់ដែរបើគ្មានអ្នកបដិសេធក្នុងពេល28ថ្ងៃការកាត់ក្តីនឹងចោះបន្ទាប់មកជនរងគ្រោះអាចដាក់ពាក្យសុំសំណងវិញឬក៏ទៅតុលាការតូចដើម្បីទៀមទាសំណងចិនអរគុណខ្ញុំប្រាប់ឯងហើយថាត្រូវពឹងលើសមត្ថភាពខ្លួនឯងគ្មានផ្លូវកាត់ទេ
ឯងចុះឈ្មោះចូលរៀនត្រៀមប្រឡងមិនគិតពីរឿងបាត់លុយទេចំណុចសំខាន់គឺយើងបាក់មុខចំពោះមន្ត្រីក្រោយយើងចង់អីយើងតាំងចិត្តត្រូវតែជាប់ដឹងទេសម័យទៅឥឡូវចប់ហើយអត់ទេក្រែងថាគួយមិនថៃទេវាមិនប៉ះពាល់ដល់ការដាក់ពីជើងទេសាកគិតទៅគេស្គាល់មុខពួកយើងហើយចុះបើគេសម្ភាសពួកយើងគេប្រកាសជាគិតអាក្រក់មកលើយើងមិនខាននោះទេហើយយើងចប់ហើយមិនគួសោះយើងគួរតែបដិសេធមិនមកជាមួយឯងណែយើងចុះឈ្មោះឲ្យបងលុយរៀនឲ្យឯងទៀតជើងខាត់បងជឿបាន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 ជើងឲ្យឯងទៅជួយកន្លឹះពីបងស្រីឯងជួមកហើយនៅចង់បានកន្លឹះទៀតហ่ะយើងប្រាប់ឯងហើយថាគ្មានផ្លូវកាត់ទេទោះបីជាមានក៏គាត់ព្រមដែរកុំប្រាប់ណារឿងនេះឲ្យគាត់ដឹងមិនអញ្ចឹងទេយើងនឹងស្លាប់ហើយបានហើយបានហើយរុកឯងញ៉ាំវិញទៅយើងប៉ៅតោះទៅអាហាឡូមែនមានកម្មវិធីមែនទេមិនដឹងទេលោកម៉ាននឹងសម្រាប់ពេលក្រោយលោកហ្វឹងអបអររាល់ខែនេះគ្រាន់តែសម្រន់ទេមែនហើយគ្រាន់តែអាហារថោកថោកដូចជាបកងនឹងត្រីយ៉ាងតែប៉ុណ្ណោះទុកពួកយើងណៃណាអូមួយនេះហ่ะអេលោកម៉ាមិនក៏មិនអោយពួកយើងអង្គុយនៅជ្រុងពួកយើងនិយាយច្រើនខ្ញុំសុំទោសទុកនោះក៏រួចហើយអញ្ចឹងអង្គុយទីនេះចុះចាំខ្ញុំឆុងតែជូនអរគុណសួស្តីសួស្តីម្ដាំវិនអបអរផងអ្នកនាងមកអបអរជាមួយកូនក្រុមព្រោះបំបីក្តីធំនិយាយឲ្យចាំហៅថាអាហារសាមគ្គីវាជាការងារដែលត្រូវធ្វើមែនហើយពេលនេះមិនសូវរវល់កុំភ្លេចរកពេលមកជួបជុំជាមួយមិត្តរួមចំនួនផងខ្ញុំនឹងប្រាប់លោកពេលការវិភាគខ្ញុំរួចរាល់សុំទោសខ្ញុំត្រូវប្រជុំបន្តទៀតសុំទោសបន្តចុះពួកយើងកំពុងជប់លៀងពួកគេកំពុងតែមានបញ្ហាពិតជាកំសត់មែនតួបីការងារមិនសោះមិញអូជួយជួយយើងបញ្ចប់វាមែនតែខ្ញុំគិតថាមិនតន់ជោគជ័យការងារទាំងមូលមិនសិនល្អលោកគិតថាបញ្ហានៅកន្លែងណាគេមនុស្សឥតខ្ចោះគេគួរតែជាប្រភេទទី1បើយកទៅធ្វើតេស្តប្រភេទអីគឺវាអេឆាប់ហូបតេចេះដឹងណាគ្រប់គ្នាមិនឃើញបញ្ហាឬមិនគិតថាមានបញ្ហាហាពេលនេះមិនមែនអបអរទេកំពុងតែរៀនសូត្រខ្ញុំនឹងនិយាយពីបញ្ហាដែលខ្ញុំឃើញមានបញ្ហាធំធំពីរនៅក្នុងការងារទាំងមូលទី1អ្នកនៅខ្លំមើលខកខានចំណុចខ្លះខ្លះពួកគេមិនបានចាប់អារម្មណ៍ថាសាច់យ៉ងឲ្យមនុស្សបន្លំជាគេគេវិសទៅរត់គេចជាមួយតំណែងតែសុំទោសម្ដងទី2មិត្តរួមក្រុមដែលនៅចាំគ្រប់ត្រឆ្លើយតបយឺនភាពរហ័សក៏យឺនពួកគេឲ្យសាយ៉ងរត់ចេញឲ្យដកកំភ្លើងចេញមកបានពួកគេធ្វើឲ្យក្រុមទាំងមូលមានគ្រោះថ្នាក់ដល់ជីវិតក្រុមមួយមេក្រុមមួយបើគ្រប់គ្នាស្ដាប់ខ្ញុំរឿងបែបនេះមិនកាត់ឡើងទេបាត់បាត់ម្ដងខ្ញុំមិនសប្បាយចិត្តនឹងពាក្យបាត់ម្ដងមកមុខទេខ្ញុំចង់ឲ្យគ្រប់គ្នាចាំទុកកុំធ្វើឲ្យមានកំហុសដល់ដែរទៀតមួយទៀតអ្នកដែលនៅចាំគ្រប់ត្រគួរតែចុះមកជួយនិងធ្វើសកម្មភាពតាមស្ថានភាពកុំចាំដល់ខ្ញុំបញ្ជាទៅដឹងថាត្រូវធ្វើអីនោះមានន័យថាពួកយើងចាប់អដាលនឹងទោះស្ដាប់បញ្ជាឬក៏អត់នោះក្បាលខ្ញុំឈ្នះកន្ទុយឯងចាញ់ជុលមួយជុលមួយកុំនិយាយច្រើនពេកកំពុងញ៉ាំយើងនិយាយបានតែជុលមួយម៉ាកូយកអាហារមកអត់ត្រូវកាយទៀតទេលោកមករៀបចំអាហារបានហើយអស់បាត់បាត់មិនទាន់បានគ្រឿងសមុទ្រទេចាំខ្ញុំមែនទេលោកលីលោកម៉ាសូមមកចាំទៀតមកបាទឡនណាទីបំផុតខ្ញុំមានឱកាសប៉ាវគ្រប់គ្នាហើយម្សិលមិញគ្រប់គ្នាធ្វើការធ្ងន់ជាមួយនឹងតង់ហ៊ីងធ្វើបានល្អអរគុណលោកតាមពិតយើងមានរឿងច្រើនត្រូវកែតម្រូវលើក្រោយនឹងធ្វើឲ្យល្អជាងនេះល្អអេហើយហ្វឹងលីពូលោកក៏ធ្វើបានល្អដែរអរគុណលោកលោកប៉ាវខ្ញុំមែនទេ
អត់ត្រូវហើយខ្ញុំធ្វើតាមលោកទីកូនក្រុមចេញកម្លាំងប្រធានចេញលុយលោះអ្នកធំជាងគេចេញលុយលោកលីចង់ប៉ាវពួកខ្ញុំទីវ៉ាវអរគុណលោកអរគុណលោកកាលមុនខ្ញុំប៉ាវលោកច្រើនណាស់ពេលនៅជាមួយខ្ញុំឥឡូវនេះពួកយើងគណៈស្មើគ្នាហើយមែនហើយលោកមិនដែលប៉ាវខ្ញុំម្ដងទេទោះបីជាឡើងតំណែងហើយពេលដែលលោកទំនេរខ្ញុំនឹងប៉ាវលោកភ្លាមសន្យាហើយចាំថ្ងៃក្រោយជាប៉ាវខ្ញុំបាទអរគុណគ្រប់គ្នាតទៀតចុះបាយលោកលីបាយលោកហ្វឹងជួយខ្ញុំផងណែខ្ញុំកំពុងលាងដៃសាប៊ូពេញនឹងឃើញទេវ៉ាលោកឃើញខ្ញុំទ្រាំជាមួយនឹងមេរោគនោះខ្លាំងប៉ុណ្ណាដែរទេបើសិនជាគ្មានលោកទេណាខ្ញុំគ្មានអាហារឆ្ងាញ់ហើយនឹងគេងស្រួលទេឈប់រអ៊ូបាននៅបានរួចហើយប្រឹងតស៊ូអូខេអាយ៉ាធ្វើយ៉ាងម៉េចទៅខ្ញុំកំណត់ព្រំដែនទៀបអស់ទៅហើយអាយខ្ញុំមិនទៀបទេតែមនុស្សចាស់ម្នាក់នេះចិត្តលែងបានហើយណាដឹងទេអរគុណសិស្សច្បងវាអាស្រ័យលើបងកំណត់ព្រំដែនត្រង់ណាទីស្កាយឈ្មោះឯងប្រុសណាមេឃគ្មានទីបញ្ចប់មានន័យថាព្រំដែននឹងភាពអត់ធ្មត់ក៏គ្មានដែនកំណត់ដូចគ្នាលោកនិយាយអញ្ចឹងហើយណាម្ដាមវុននេះចង់ខ្លាចជាលេខ1គ្រប់ពេលគេប្រកួតប្រជែងណាអ្នកណានឹងរងគ្រោះជាងគេអ្នកធ្វើការនៅក្រោមគេនឹងហើយខ្ញុំគិតថាម្ដាមមិនគ្មានហេតុផលពេកទេតែគេត្រូវតែត្រូវគ្រប់ពេលដំបងគេថាជឿមិនធ្វើតាមគេហើយក្រោយមកគេថាជឿមិនចេះបត់បែនឲ្យជឿធ្វើយ៉ាងម៉េចទៅយើងមិនជួយទេมันអាចទេដែលអ្នកទាំងពីរមិនដឹងថាពេលណាត្រូវធ្វើតាមពេលណាត្រូវធ្វើសកម្មភាពត្រូវទេបើមានបញ្ហាគួរទ្វាហើយនិយាយជាមួយគេទៅមានតែនិយាយគ្នាទេការតាក់ទងវាសំខាន់ជាងគេចាំទុកណាអត់ធ្មត់ព្រំដែនគ្មានការកំណត់គ្មានទីបញ្ចប់អូខេពេលខាងមុខអញត្រូវគួរទ្វានិយាយគ្នាដឹងទេមិនចេះនិយាយទេសួស្តីអរគុណអ្នកដែលខលមកហតឡាញរបស់អង្គភាពកុយខ្ញុំជាអ្នកត្រួតពិនិត្យវងយ៉ាត់សាំមានអីឲ្យខ្ញុំជួយសួស្តីលោកគឺថាអ្នកនាងសូមស្ងប់ចិត្តហើយនិយាយយឺតៗខ្ញុំសង្ស័យក្រុមហ៊ុនខ្ញុំគឺខ្ញុំមានហាងកែសម្ផស្សមួយពួកយើងមានសេវាកម្មថែទាំពួកយើងក៏លក់ផលិតផលថែសម្ផស្សដែរថ្មីៗនេះតាមបន្ទៅមួយរយៈហើយមានបុគ្គលិកម្នាក់ខ្ញុំសង្ស័យថាគេលក់របស់ជាជួអនឡាញក្រោមឈ្មោះក្រុមហ៊ុនមានគេផ្ដល់ព័ត៌មានមានអ្នករាយការណ៍ពីមនុស្សស្រីម្នាក់ឈ្មោះវងលីហានអានិវងបុគ្គលិកកែសម្ផស្សគេអះអាងខុសថាគេអាចទិញផលិតផលថែសម្រស់ក្នុងតម្លៃណាមួយប៉ុន្តែតាមពិតគេលក់របស់ជជុះទៅឲ្យអតិថិជនគ្រប់គ្នាស្ដាប់ព័ត៌មានរួចហើយខ្ញុំចង់បានមតិពីអ្នកគ្រប់គ្នាថ្មីថ្មីនេះសមាគមពុជើងទទួលពាក្យបណ្ដឹង4ករណីតើតួនឹងលេខមុខលេខ3 KCV វាអាចទៅរួចដាក់ពួកគេទិញពីអានិវងប៉ុន្តែយើងត្រូវប្រមូលផតតាំងបន្ថែមរ៉ាលីនឹងយុយងអ្នកទាំងពីរធ្វើការរឿងនេះទទួលបញ្ជាលោកហ្វឹងខ្ញុំបានព្យាយាមតាក់ទងទៅម្ចាស់ផលិតផល CKV លេខ3ហើយខ្ញុំនឹងឲ្យគេមកជួយក្នុងការស៊ើបអង្កេតលើកនេះល្អការពិតអ្នកផ្ដាល់ដំណឹងជាមេរបស់អានីយើងមិនទាន់បានរីកាពីជនរងគ្រោះទេខ្ញុំនឹងចាប់ផ្ដើមស៊ើបឲ្យបានកាន់តែឆាប់ឈប់សិនលោកចង់ទៅស៊ើបដោយខ្លួនឯងអពុពីវលើកនេះជាផលិតផលរបស់មនុស្សស្រីទេខ្ញុំខ្លាចថានេះមិនជាលោកទេខ្ញុំទិញផលិតផលមនុស្សស្រីមិនបានហើយខ្ញុំមិនស្គាល់មនុស្សស្រីទេហ៎ខ្ញុំទិញកាដូឲ្យមនុស្សស្រីមិនបានហើយអីអីខ្ញុំមើលឃើញថាលោកគ្មានមនុស្សស្រីណាទេឆ្នាំនេះនោះណាមើលឃើញហ៎នេះអត់ទេគេញញឹមហ៎គេញញឹមទាំងភាពជឿជាក់ទៀតផងនេះបែបនេះមែនទេបងស៊ីឡុងលើកនេះបងមើលខុសហើយអត់ទេខ្ញុំមិនដែលមើលខុសទេធ្វើមែនតែនបានទេពួកយើងកំពុងប្រជុំហ៎បើអញ្ចឹងចាប់ផ្ដើមធ្វើការពូពីទៅបន្លំខ្លួន
ការប្រជុំចប់ហើយបន្តចុះលោកហ្វឹងខ្ញុំមើលឃើញហើយថាគេគ្មានសំណាងរកមនុស្សស្រីបានទេឆ្នាំនេះអញ្ចឹងមើលអនាគតផងអាចរស់ផុតឆ្នាំនេះទេខ្ញុំខ្លាចតែឆ្លងមិនផុតថ្ងៃនេះផងមានបញ្ហាហើយមើលតែមុខគាត់ទៅដឹងហើយពណ៌ពពិលឡើងផ្កាឈូកទៅហើយមើលតែគាត់មានមិត្តស្រីហើយមកទៅនោះអ្ហ៎បែបនេះទៀតហើយអ្ហេញញឹមទៀតហើយប្រយ័ត្នភ្លេចទៅពួកយើងទទួលព័ត៌មានថាថ្មីៗនេះចំនួនរឿងក្តីពាក់ព័ន្ធនឹងគ្រាប់ថ្នាំញៀនដែលផ្ញើចូលហុងកុងមានការកើនឡើងអាស្រ័យស្ថានអ្នកទទួលខុសៗគ្នាប៉ុន្តែរបៀបនៃការធ្វើការគឺដូចគ្នាគ្រាប់ថ្នាំញៀនត្រូវបានលាក់នៅក្នុងកន្លែងមួយចំនួនវាមិនដូចជារឿងផ្សេងគ្នាតែជាការរៀបចំជាក្រុមអាចជាតុងហ៊ីងទេដំណើរការដាំថ្នាំញៀនស្មុគស្មាញណាស់ចំណាយប្រាក់ចំណេញក៏មិនបានច្រើនដែរតុងហ៊ីងអាចនៅស្ងៀមថ្មីៗនេះតែគេមិនចាប់អារម្មណ៍រឿងតូចតាចទេមិនអាចតុងហ៊ីងទេគួរតែជាអ្នកផ្សេងយើងត្រូវរកឲ្យបានកាន់តែឆាប់កាន់តែល្អថាអ្នកណាកំពុងធ្វើរឿងនេះទទួលបានបបអមនេះបាទម្ដាំបូកទាំងអាល់ទែកាយឆ្នៃនេះពួកយើងខាត់បាន3ប្រអប់ក្នុងសប្ដាហ៍នេះដែលមានគ្រាប់ថ្នាំញៀនប្រອບដូចគ្នាបែបបាត់ពួកគេប្រើកញ្ចប់បិទខ្យល់ដូចគ្នាខ្ញុំថាមកពីកន្លែងតែមួយបរិមាណនៅក្នុងប្រអប់មួយមួយមិនច្រើនទេប៉ុន្តែគេប្រើវិធីសម្ាងដើម្បីបង្កើតបានច្រើនពួកគេត្រូវការចំនួនច្រើនពួកគេពិតជាមានកន្លែងសម្រាប់ដាំហើយយើងបលែងវាសិនចាំអ្នកទទួលមកយកសិនយេសម្ដាំម្ដាំយ៉ាងម៉េចម្ដាំរឿងក្មេងដែលចាប់នៅប្រៃសណីយ៉ាងម៉េចហើយស្កាយនឹងហុនកំពុងតែកត់ត្រាពីរបស់គេគឺជាសានុវិទ្យាល័យគេថាឃើញគេបង្ហោះវិធីរកលុយលឿនបែបដឹកអីវ៉ាន់ឲ្យគេគេមិនដឹងថាមានឆ្នាំញៀនទេយើងចាប់បានក្មេងប្រុស២នាក់ទៀតនៅប៉ោះប្រៃសណីពួកគេចង់រកលុយបានលឿនតាមគណនី IG ដូចគ្នានោះពួកគេមិនដឹងអីទេពួកគេថាមានគេប្រាប់ថាឲ្យជួបប្រອບទៅទុកនៅក្រៅទ្វារបន្ទប់មួយខ្ញុំបានទៅពិនិត្យរួចហើយបន្ទប់នោះទំនេរគ្មានអ្នកនៅនោះទេណាពួកទាំងនោះប្រើក្មេងគ្មានបបិសាជួយយកទំនេរឲ្យគេនៅច្រើនទៀតតែមិនទាន់ចាប់បានឥឡូវបែកធ្លាពួកគេប្រកាសជាប្រយ័ត្នជាងមុនយើងត្រូវរកសម្បុកវាឲ្យបានឆាប់ខ្ញុំបាននិយាយជាមួយផ្នែកព្រិសនេះនិងប្រាប់ពួកគេប្រុងប្រយ័ត្នអូខេខ្ញុំទៅទិញកាហ្វេចាប់បន្តពេលខ្ញុំមកវិញប្រយ័ត្នផងអ្នកមីងទាំងខ្ញុំនិងប៊ូនីសុទ្ធតែមានបញ្ហាប្រហែលមកពីស្ទបរីហើយមីងផ្ញើតែជុលហើយយកទៅកន្លែងពិសាត្រូវទីមិនអីទេចាំខ្ញុំចាត់ចែងតើមុនចុះអរគុណកងកាន់ខេស៊ីននៅទីនេះអរគុណចាំឲ្យហើយមានលទ្ធផលពីការពិសាហើយណីឲ្យខ្ញុំសួរសុខទុក្ខសិនទៅចាំឲ្យហើយបានធូរទីគ្រូប៉ែថាខ្ញុំពលកម្រិតមធ្យមលែងរាកក្អួតហើយប៊ូនីចេញមុនខ្ញុំទៀតផងណាល្អហើយដែរមិនអីចោះរបាយការណ៍វិញនោះវាហាក់ដូចជាចម្លែកបន្តិចយ៉ាងម៉េចប៊ូននីប្រាប់អ្នកស្រីថាគេបានលាងហើយមែនទេខ្ញុំឃើញស្ទ្រូប៊ឺរីនៅលើតុគេមិនទាន់លាងទេក៏យកទៅធ្វើតេស្តដូចគ្នាលទ្ធផលគឺបាក់តេរីរកឃើញតែនៅក្នុងស្ទ្រូប៊ឺរីដែលលាងហើយទេចម្លែកមែនគ្រប់គ្នាដឹងថាប៊ូននីខ្លាចបាក់តេរីគេប្រើកន្សែងដៃជូតផ្ទាល់ខ្លួនប៉ុណ្ណោះនៅកន្លែងធ្វើការគេថាគេប្រើសាប៊ូលាងដៃដែលប្រើក្នុងមន្ទីរពេទ្យមួយដែលគេទិញមកដោយផ្ទាល់នៅចាំខ្ញុំនៅចាំ
ខ្ញុំបានសួរបុននេះគេថាគេលាងដៃដោយប្រើសាប៊ូននោះមុនពេលគេលាងស្ទ្រូប៊ឺរីអញ្ចឹងមានន័យថាបញ្ហាអាចមកពីសាប៊ូលាងដៃត្រូវទីទាំងអូននិងខាសុនសុទ្ធតែជុលប៉ែនដឹងទីថាបងបារម្ភពួកយើងចាញ់ហើយមានអីត្រូវបារម្ភទៀតមនុស្សល្ងង់អូនមកផ្ទះសិនចាំបងទៅទិញម្ហូបធ្វើឲ្យអូនញ៉ាំបងមិនទៅជួបចំនួនជាមួយគ្នាទេជប់នេះបងមិនទៅទេបងនៅមើលថែអូនមើលថែពេលអូនគេងហ៎អូននឹងងូតទឹកពេលទៅផ្ទះហើយជុលគេងអោបខាសិនតែយ៉ាងណាអូនក៏ត្រូវញ៉ាំដែរខ្ញុំមិនឃ្លានទេអញ្ចឹងចាំបងធ្វើបបោឲ្យឬក៏អូនចង់ញ៉ាំធញ្ញជាតិមិនបាច់ហត់ទេអូនអាចផឹកទឹកដោះគោបានឃើញទេគេគិតថាបងនិយាយច្រើនគេថាអូនចិត្តថ្មដែលបដិសេធបងបែបនេះខ្ញុំខ្វល់ពីបងទេខ្ញុំមិនចង់ឲ្យបងមិនតែក្នុងនាមជាអ្នករៀបចំមួយទៀតកុំផឹកពេលបាក់បងណាអត់ទេបងគិតតែទិញកាមេរ៉ាមកមើលអូនទៅបានបែបនេះងាយជាងលោកមិនស្គាល់ភាពឯកជនទេលោកហ្វឹងខៃនាងត្រូវមកយប់នេះខានជួបគ្នាយូរហើយអូខេរវល់ណាស់សុំទោសមិនច្បាស់ទេបងប្រុសសួស្តីនៅផ្ទះមែនទេចុះបងនៅក្រុងឡុងឯងមែនហើយទើបមកពីហាត់ប្រាណបងគួរនៅជាមួយប្រពន្ធកូនពេលទំនេរនៅហាត់ប្រាណទៀតណាបងត្រូវតែរសាររៀងឲ្យបានគ្រប់ពេលមានរឿងអីចង់ប្រាប់ខ្ញុំបងឮថាឯងចាប់ខ្លួនសាយយ៉ុងក្រុមតុងហ៊ីងត្រូវឯងកំទេចទៀតហើយគ្រាន់តែធ្វើការងារទេពួកគេនៅ CDIB ជោគជ័យណាស់បងត្រូវតែខំជាងនេះហើយពេលបងមកពីសម្រាប់ច្បាប់វិញបងត្រូវតែជំរុញក្រុមហ៊ុន B ឲ្យខំដែរខាងខ្ញុំក៏មិនព្រមចាញ់ដែរឃ្លាសំណប់របស់លោកប៉ាទៀតហើយហ៎ពួកយើងគឺតកោវិញដឹងអត់ត្រូវតែជាលេខ1បានហើយអញ្ចឹងបងទៅមុខទៅហើយហើយញ៉ាំអាហារថ្ងៃត្រង់ជាមួយលោកប៉ាអ្នកម៉ាក់អីទេពេលដែលបងមកធ្វើការលើកមុននោះបងបានជួបមន្ត្រីប៉ូលីសនៅក្រុងថ្ងៃនេះបងបានជួបគេនិយាយគ្នាវ៉ាវតាមពិតឯងក៏គួរតែជួបមនុស្សបែបនេះដែរទំនាក់ទំនងសំខាន់ណាស់មើលឯងចាប់មកភ្លាមទៅផ្ទះផ្លែទៅរកញ៉ាំអីជាមួយមិត្តភ័ក្តិឬអ្នកធ្វើការជាមួយឬក៏ទៅជួបអ្នកធ្លាប់រៀនជាមួយឯងទៅក៏ទៅងប់បាត់ទៅបងទៅហើយចាំខលលើក្រោយអោះបងភ្លេចប្រាប់រឿងមួយទៀតធ្វើបានល្អបងកំរសរសើរខ្ញុំណាស់តែឯងធ្វើបានល្អឯងគួរតែចេញទៅក្រៅដើម្បីអបអរចាប់បានបានហើយបងត្រូវទៅហើយបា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 យមិត្តខ្ញុំសួរខ្ញុំកាលពីថ្ងៃមុនឆ្កែរបស់ហោះហោះធ្វើជាសណក់ហិតរបស់កុយបានអត់ចឹងប្រកាសជាអត់ហើយតែរួចយ៉ាងម៉េចបានសួស្តីខៃម្នេះម៉ែសួស្តីស្មានតែឯងមិនមកទេបដូរការវិភាគការងារ
ខានជប់យូរហើយណាសំបីខៃក៏ធំហើយដែរគ្រប់គ្នានៅទីនេះហើយយ៉ាម៉េចមនុស្សកំហុចហើយហ្វុងនោះមិនទាន់មកទេអឺអ្នករៀបចំណៃនេះអ្នកស្រីគេមិនស្រុះខ្លួនអាប៉ែខូចនោះគេថាចាំប្រពន្ធគេឃើញហើយទើបគេអាចមកបានអញហៅគេបែបនេះប្រយ័ត្នគេខឹងឯងទៅដឹងអត់ល្ងងណាត្រូវហើយដែលហៅគេបែបនេះគេត្រូវកក់កន្លែងរបស់គេបាក់ហើយកំរណាស់ដែលខៃមកជួបរួមជាមួយនឹងពួកជើងលើកែមួយបែបហើយអាខៃអញអស់ចាន់ណាឯងធ្វើឲ្យតុងហ៊ីងឈឺក្បាលហើយខ្ញុំធ្វើការងារទេគ្រប់គ្នាក៏ដូចគ្នាដែរអញ្ចឹងលើកែមួយទៅមកលើកែហើយសុំទោសដែលមកយឺនមនុស្សកំហូចឯងមកយឺនអញ្ចឹងផឹកបីកែជាការពីនេះពីនេះអូអួតពួកយើងថាតម្លៃខ្ពស់មែនទេអ្ហាប្រកាសជាអត់ហើយចាំមើលបើពួកយើងបានហើយគ្មានបញ្ហាទេអរគុណអរគុណខ្ញុំមកយឺនបានហើយមួយចុះលើកដាក់ថៃនាងមកដែរអេជុលមួយមុននេះកំពុងនិយាយអីពួកយើងអបអរខៃដែលធ្វើការបានល្អជុលមួយជុលមួយខៃអបអរជុលទៅហោម្ដាមវិនអបអរអរគុណលោកហ្វឹងអស្ចារ្យខ្លាំងណាស់កាលពីមុននៅ DIG ឯងធ្វើស៊ីតុងហ៊ីងខ្លាំងណាស់ឥឡូវនេះខៃរត់ទៅធ្វើខ្លាំងខ្ញុំថាតុងហ៊ីងពិតជាដួលឆាប់ឆាប់នេះខ្ញុំគ្មានអីពាក់ព័ន្ធគ្រប់យ៉ាងសត្វតែខៃទីឯងមិនច្រានទេអីដាក់ខ្លួនម្លេះគ្រប់រឿងក្តីដែលឯងបំបីពីមុនគឺសត្វតែធំធំបំបីកំណត់ត្រាបើតាមខ្ញុំដឹងឯងនៅកាន់កំណត់ត្រាដដែលទេណែឯងដឹងស្អីខ្លះខ្ញុំមកយឺតតន្តិចទេមកក៏ធ្វើបាបខ្ញុំម្លេះវាជារឿងពីមុនទេខ្ញុំធ្វើនៅក្រុមផ្សេងហើយបើតាមសន្ទូរបស់ខៃគេបំបីឆាប់ឆាប់នេះហើយនិយាយចឹងឯងនឹងខៃធ្វើការជប់គ្នាតាំងពីនៅសាលាកុយមកឥឡូវធ្វើការជាមួយគ្នាថែមទៀតខ្ញុំយល់ស្របវាជាការពិតឯងបានកញ្ចែមាសពេលចប់ពីសាលាមកមានតែស្គាល់អ្នកដែលយកឈ្នះឯងបានហើយនៅឯងពិតជាអស្ចារ្យខ្លាំងណាស់អស្ចារ្យមែនហើយហូគូលោកជាអនុប្រធាននៃសាលាលោកត្រូវរកក្មេងៗពូកែពូកែមកបំបីកំណត់ត្រាគេឲ្យបានវាមិនងាយរកក្មេងឆ្លាតទេហ្វៃហ្វុងហើយនឹងខៃនៅអង្គុយជាប់គ្នាក្នុងការជ្រើសរើសឆ្នាំនេះគ្រប់គ្នានឹងអាចឃើញអ្នកចាស់ណាម្នាក់មកបំបីកំណត់ត្រារបស់ខ្លួនឯងជាមិនខាននោះទេគំនិតល្អគំនិតល្អហើយលេខមួយរហូតអញ្ចឹងធុញដែរទេណាអញគិតថាខ្ញុំចង់បានណាចង់ទៅចង់ទៅហើយជួយមកមកមកជួយខ្ញុំទៅមកចាប់ដាក់ទៅហៃហ្វុងហាងនេះឆ្ងាញ់ណាស់ពូកែណែនាំមែនអញណែនាំមួយទៅលើក្រោយចាំមើលមានអីភ្ញាក់ផ្អើលណែខ្ញុំមានគំនិតមួយលើក្រោយពីពូជើងមកកំភ្លេចនាំគ្រូសាមកផងយល់ស្របដែរទេមានបញ្ហាទេគ្មានបញ្ហាអូខេអូខេខៃអញជួបអ្នកណាហើយខ្ញុំលើកដៃព្រោះចង់សួរសំណួរពេលគ្រប់គ្នាថានាំគ្រូសាមកមិនសម្ដៅលើដៃគូទេមែនទេសមាជិកគ្រួសារបានទេហេញ៉ាំបានហើយដល់ពេលហើយសបន់មកខ្ញុំទៅយកទៅខ្ញុំនិយាយយកសុបមកវ៉ាទំនងខ្លាំងណាស់វ៉ាមកដុំនេះឆ្ងាញ់ជាងគេពិតមែនហើយដុំនេះនោះពងមួនដុំនេះឆ្ងាញ់ណាស់តើខ្ញុំមិនអាចទេអេប្តីខ្ញុំជិតមកដល់ហើយថាមីចង់ជិះទេត្រូវការត្រូវការទៅដែរណែឡានគ្នាជិតមកដល់ហើយហើយចុះឯងគ្នានៅយូទៀនចុះខៃវិញយ៉ាងម៉េចដែរអេគេនៅជិតហ្វៃហ្វឹងដែរឯជូនគេទៅទៅមិនបាច់ទេខ្ញុំជិះឡានមកចតនៅទីនោះអញ្ចឹងនឹងជូនគេទៅទៅបានទេអូខ្ញុំសុំទោសខ្ញុំត្រូវទៅកន្លែងផ្សេងទៀតមិនអីទេថាមានជុំទី2ទៀតសយហើយសយអីឯងបានតែនិយាយតាមពិតឯងគិតពីឯងជឿនទេមិនបានជាឯងដឹងខ្ញុំថាគឺស្បងហើយគ្រប់គ្នាខ្ញុំទៅហើយទៅហើយណែបាយបាយទៅហើយបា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 យមើលទៅឯងបារម្ភណាស់
ឆៃទូរស័ព្ទរហូតគិតពីអាជិនសោះមិនបានទេអីអាយគិតពីគេវៃហោយូលោកលើលោកលើយើងយូយាត់ក៏មានទៅមកវៃទេហ្វូលើចាំមកបាត់យ៉ាងសាត់ហើយគេសាត់មកបាត់怪ស្រីចូលនេះចាំសំលើពីពីអូយគូតាគេគេវៃហោយូហុំក៏តើយើងជួបគ្នា3ខែទៀតយកដៃគូមកផងណាអ្នកដែលគ្មានដៃគូខំប្រឹងឡើង3ខែនេះសៅជ័យចាំមកកងទៅបាត់ទៅមកលន់នៃសងអុយសៃចុយនៃចាំងាក់លើមកយិទិនជួយស៊ីចាំសៅលើសៃយ៉ាទីយេយេយីថាណានអុយឆេង可惜我瞎了眼睛，真相那需说明，而我却哼不出半声。谁也知夜雨他那爱情，甘心去做你报警，得到你的爱情，还要再得到你任性。一个伴侣，甜蜜中受罪，怎么讲都不对。无论你想爱谁，在你掌握里，我热情随时在手里。谁也知夜夜与他那爱情。瞎了眼睛，真相那需说明，而我却哼不出半声。谁也知夜夜